ដែលផ្លូវ2បាទរកព្រៀងហើយអញ្ចឹងគឺព្រៀងវាទុំអពពោបាទព្រៀងបងប្អូនតើហូបលេព្រីងមកបេះផ្ទះខ្ញុំមែនថាព្រីងអីម៉ាឡេព្រីងធំព្រីងធម្មជាតិព្រីងតាមស្ដីតាមចង្ការដើមប៉ុណ្ណេះបាទនេះដើមព្រីងទុំអូសុំមកចាំបេះលក់មិញនោះបេះលក់ទីកំប៉ុងព្រីងបាយបាយបាទ